ជាតិស្រីចិនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសបារាំងបានលើកឡើងថាយ៉ាងហោចណាស់មានប្រជាជនបារាំងចំនួន5នាក់ត្រូវបានជាប់គុកខាំងនៅក្នុងប្រទេសអ៊ីរ៉ង់នេះបើតាមកិច្ចផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន RSP ដែលបានជិងផ្សាយនៅថ្ងៃទី11ខែតុលាឆ្នាំ2022 រដ្ឋមន្ត្រីការបរទេសបារាំងនៅថ្ងៃអង្គារនេះបាននិយាយថាជនជាតិបារាំងចំនួន5នាក់កំពុងស្ថិតនៅក្នុងក្រមការជាប់ឃុំឃាំងនៅក្នុងប្រទេសអ៊ីរ៉ង់បន្ទော်ពីក្រុមមកធ្លាប់បានអះអាងថាមាន4នាក់នេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃអង្គារទី11ខែតុលាឆ្នាំ2022កាលពីថ្ងៃទី6ខែតុលាទីក្រុងប៉ារីសបានចេញមុខរិះគន់អ៊ីរ៉ង់ថាប្រព្រឹត្តទង្វើបដិបដិការនិងយកបុរដ្ឋបារាំងធ្វើជាចំណាប់ខ្មាំងបន្ទော်ពីមានការផ្សាយនៅក្នុងវីដេអូមួយ ដែលនៅក្នុងនោះប្តីប្រពន្ធជនជាតិបារាំង២នាក់បាននិយាយឆ្លើយសារភាពចំពោះការធ្វើចរកម្មក្រោយទីក្រុងតេហេរ៉ង់បានអះអាងថាភៀវវកវជាច្រើនសព្ទាមកនេះដែលបានផ្ទុះឡើងនៅក្នុងប្រទេសរបស់ខ្លួនគឺមានជាប់ពាក់ត້ອງជាមួយនឹងកម្លាំងបរទេសប៉ុន្តែថ្ងៃក្រោយមកបារាំងក៏បានអំពាវនាវឲ្យជនជាតិខ្លួនចាក់ចែងពីអ៊ីរ៉ង់ជាបន្តជាមួយនឹងការប្រមិញ្ញថាពួកគេអាចប្រឈមនឹងហានិភ័យនៃការចាប់ឃុំខាងខ្លួនតាមអង្គជិតដៃអាញាធិអ៊ីរ៉ង់ប្រមុខការទូតបារាំងលោកស្រីខាធរិន គូឡូណាបានប្រាប់វិសុបារាំង Friend Interthai លោកស្រីសង្គមនិងអញនយោជជាមួយនឹងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់នៅថ្ងៃអង្គារនេះដើម្បីស្នើម្ដងទៀតក្នុងការដោះលែងជាបន្តសម្រាប់ពលរដ្ឋបារាំងទាំងអស់ដែលកំពុងជាប់ឃុំឃាំងនៅអ៊ីរ៉ង់ខណៈដែលបច្ចុប្បន្នគឺមាន5អ្នកក៏បញ្ជាក់ផងដែរថាចំណងទំនាក់ទំនងរវាងបារាំងនិងអ៊ីរ៉ង់បានបន្តធ្លាក់ចុះដុនដាបនៅក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះខណៈដែលកិច្ចប្រឹងប្រែងស្ដារកិច្ចចរចានុយខ្លេអ៊ែអ៊ីរ៉ង់ដែលមានបារាំងជា ភិក្ខុមួយដែលនោះបានជាប់កាំងហើយប្រទេសទាំងពីរ subset តែមិនមានឯកការរជ្ជទូតប្រចាំនៅភិក្ខុមខមកខាងដូចនេះជាមួយគ្នានេះចលនាបាតកម្មប្រឆាំងរដ្ឋាភិបាលនៅអ៊ីរ៉ង់ជាប់វិញនឹងការស្លាប់របស់នារីអ៊ីរ៉ង់វ័យ22ឆ្នាំម្នាក់នៅក្នុងការខុំខាំងរបស់ប៉ូលីសកាលពីខែមុនក៏បានចម្រាញ់អាសាហភាពអឺរ៉ុបដល់តាមសហរដ្ឋអាមេរិកកាណាដានិងចក្រភពអង់គ្លេសនៅក្នុងការដាក់តនកម្មទៅលើទីក្រុងតេហេរ៉ង់ផងដែរ